អាហារទាំងនេះជួយសុខភាពថ្មីបំបីថ្មីយើងបានល្អយើងត្រូវយល់ដឹងតើយើងទទួលទានអាហារអ្វីខ្លះហើយការពារយ៉ាងម៉េចខ្លះបាទអាហារទាំងនេះជួយសុខភាពថ្មីបញ្ហាថ្មីពុកជាបញ្ហាដែលកើតញឹកញាប់លើមនុស្សគ្រប់រូបជាពិសេសកុមារជាធម្មតាត្រូវសម្អាតថ្មីឬមើលថែថ្មីឲ្យបានល្អក្រោយពេលទទួលទានអាហារមួយចំនួនក៏ប៉ុន្តែអាហារមួយចំនួនទៀតពិតជាមានអត្ថប្រយោជន៍សម្រាប់សុខភាពថ្មីតាមរយៈទួនាទីរបស់វាក្នុងការសម្អាតបាក់តេរីនិងជាតិអាស៊ីតជាប់នៅថ្មីបានទាំងញ៉ាំបានទាំងជួយសុខភាពមាត់ថ្មីចង់ដឹងថាមានអាហារអ្វីខ្លះសូមអ្នកទាំងអស់គ្នាត្រង់ត្រាប់ស្ដាប់ទាំងអស់គ្នាបាទអាហារដែលល្អសម្រាប់សុខភាពថ្មី1 Yaoi cheese និងទឹកដោះគោសម្បូរកាល់ស្យូមប្រូតេអ៊ីននិងប្រូប៊ីយោទិក2បន្លែបៃតងមានសម្បូរដោយកាឡូរីវីតាមីនច្រើនប្រភេទជាតិរ៉ែច្រើនប្រភេទកាល់ស្យូមអាស៊ីតហ្វូលិកនិងវីតាមីន B 3 ការ៉ុតសម្បូរជាតិសរសៃវីតាមីន C និងវីតាមីន A ល่ะ4ផ្លែប៉ោមសម្បូរជាតិទឹកជាតិសរសៃ5តែខ្មៅគឺ black tea និងតែបៃតង green tea គ្មានជាតិស្ករបាទតែទាំងពីរនោះវាគ្មានជាតិស្ករទេបាទផ្ដល់សមាសធាតុប្រឆាំងកំណកបាក់តេរីថ្មីបាទកណ្ដាប់កំណកបាក់តេរីថ្មីវាផ្ដល់សមាសធាតុនិងប្រឆាំងកំណកបាក់តេរីថ្មីទី6 protein គ្មានខ្លាញ់បាទដូចជាសាច់ត្រីសាច់បាក់សៃនិងតៅហ៊ូផ្ទុក phosphor និង protein បាទសាច់ត្រីនិងសាច់បាក់សៃព្រមទាំងតៅហ៊ូនោះវាអាចផ្ទុកជាតិ phosphor និង protein 7គ្រាប់ធញ្ញជាតិសម្បូរកាល់ស្យូមនិង protein និងមានកម្រិតជាតិស្ករទៀត8 blackberry បាទ blackberry សម្បូរអង់តូស៊ីយ៉ានីនបាទអង់តូស៊ីយ៉ានីននឹងជួយប្រឆាំងកំណកបាក់តេរីនិងមេរោគក៏ដូចជាបង្កធ្មេញពុកបាទនេះហើយ8ប្រភេទហ្នឹងអាហារដែលយើងគួរដឹងគួរយល់បាទដើម្បីសុខភាពថ្មីបាទសូមអរគុណច្រើនកោះស្គងសូមអធិស្ឋានជួបគ្នានៅវីដេអូក្រោយទៀតបាទ bye bye